បងប្អូនមកញ៉ាំកាហ្វេណាតែយើងទទួលបានអារម្មណ៍មួយដូចជាយើងនៅផ្ទះខ្លួនយើងតែម្ដងតែនេះគឺជាសាខាកាហ្វេរបស់ Dumbo កាហ្វេនៅខាងផ្សារត្រាំខ្នាហើយ Dumbo កាហ្វេគឺមានច្រើនសាខាមែនទែនឥឡូវនេះខ្ញុំមកសាកកាហ្វេនៅខាងត្រាំខ្នាចិត្តត្រាំខ្នាណាវាបីជាបរិយាកាសយើងនៅផ្ទះខ្លួនយើងហ្មងបាទមានរឹងបែបអញ្ចឹងឲ្យយើងគេងលេងអង្គុយលេងនៅក្រោមផ្ទះបែបផ្ទះបុរាណផ្ទះឈើយើងពីសម័យមុនមុនហ៎ជំនាន់8ជាង9ជាងហ៎ហ្នឹងហើយនៅបន្សល់ទុកឲ្យបងប្អូនទាំងអស់គ្នាមើលបានហើយនៅក្រោមហ្នឹងក៏គាត់ចងជាងរឹងដេកបែបរឹងមានតុមានអីអង្គុយអញ្ចឹងណាហើយខាងក្រោយនោះក៏មានតុបែប camping ដែរហើយនៅនេះគឺទេសភាពបែបស្ងប់ស្ងាត់ហើយប្រជាច្រើនអញ្ចឹងមានអារម្មណ៍ថាត្រជាក់ត្រជាក់តែម្ដងអត់ក្តៅទេបងប្អូនមកនេះណាអញ្ចឹងបែប private មែនតើបងប្អូនដែលមកលក្ខណៈជាគូក៏បានបាទជាឯកជនក៏បានជាក្រុមការងារក៏បានមកម្នាក់ឯងក៏បានហើយរឹងនេះគឺលយត្រង់ថាយើងអាចគេងបានហើយយើងគេងទៅអត់ឈឺខ្នងទេបងប្អូនដោយសារធ្វើពីសរសៃកណាត់នេះសរសៃកណាត់ហ្នឹងគឺក្រាស់ក្រាស់ណាអញ្ចឹងយើងគេងទៅអត់មានថាដានខ្នងដានអីទេហើយកាហ្វេនៅកន្លែងនេះអាចថាបានអាចថាជាកាហ្វេដំបូងណាសាខាត្រាំខ្នាណាដែល Dumbo កាហ្វេគាត់បានបើកនៅត្រាំខ្នានេះមុនមុនគេអាចថាមុនគេបានសម្រាប់ Dumbo កាហ្វេ3សាខាដែលមាននៅសាខាហនុមាននៅភូមិកណ្ដឹងស្រុកបន្ទាយខេត្តតាកែវក៏ដូចជានៅផ្សារត្រាំខ្នានេះតែម្ដងអញ្ចឹងបងប្អូនដែលចង់មកសាកកាហ្វេអ្នកនៅត្រាំខ្នាដែលគ្រប់គ្រង Dumbo កាហ្វេបាទអាចមកទីនេះបាន relax បាន។